ហើយនេះជាអ្វីដែលធ្វើឲ្យខ្ញុំសំណោះខ្លាំងជាងគេក្មេងៗកម្ពុជាក្រោមលួចរៀនភាសាខ្មែរអ្នកទាំងអស់គ្នាលួចរៀនភាសាខ្លួនឯងនៅលើទឹកដីខ្លួនឯងអ្នកទាំងអស់គ្នាសាកគិតមើលថាអារម្មណ៍ពួកគាត់ខ្លោចផ្សាប៉ុណ្ណាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំគិតថាមានបងប្អូនខ្លះគាត់មិនទាន់បានឃើញទស្សនវិជ្ជានិងទេសភាពនៅលើទឹកដីកម្ពុជាក្រោមនៅឡើយទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកទស្សនាពីទស្សនវិជ្ជានៅក្នុងវត្តអារាមក៏ដូចជាការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅលើទឹកដីកម្ពុជាក្រោមសម្រាប់ការធ្វើដំណើរចេញពីប្រទេសកម្ពុជាយើងឆ្ពោះទៅកាន់ទឹកដីកម្ពុជាក្រោមយើងអាចធ្វើដំណើរចេញបានពី3ច្រកអ្នកទាំងអស់គ្នាដូចជាច្រកអន្តរជាតិបាវិតនៅក្នុងខេត្តស្វាយរៀងនិងមួយទៀតច្រកអន្តរជាតិភ្នំដិននៅក្នុងខេត្តតាកែវធ្វើដំណើរមកដល់ច្រកអន្តរជាតិភ្នំដិនយើងចូលមកវាយប៉ាសពតខាងប្រទេសកម្ពុជាបន្ទាប់មកបានយើងចូលទៅវាយប៉ាសពតខាងវៀតណាមម្ដងហើយសម្រាប់ម៉ូតូចេញចូលដោយបងប្អូនបានឃើញនឹងភាគច្រើនគឺជាជនជាតិវៀតណាមហើយក៏មានបងប្អូនកម្ពុជាក្រោមខ្លះដែរចូលមកដល់ទឹកដីកម្ពុជាក្រោមភ្លាមខ្ញុំមានអារម្មណ៍ថាសំណោះសោកស្ដាយខ្លាំងណាស់បងប្អូនអើយទឹកដីកម្ពុជាក្រោមរបស់យើងល្អខ្លាំងមែនទែនមិនគួរណាធ្លាក់ទៅក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមនោះទេដោយសារតែផ្លូវដែលខ្ញុំធ្វើដំណើរឆ្លងកាត់ហ្នឹងគឺជាជាយខេត្តអ្នកទាំងអស់គ្នាអញ្ចឹងបងប្អូនឃើញផ្ទះសបែងរបស់គេជាប់គ្នាភាគច្រើនតំបន់ទីប្រជុំជនទាំងអស់ហ្នឹងគឺជាជនជាតិវៀតណាមរស់នៅហើយក៏មានបងប្អូនកម្ពុជាក្រោមរបស់យើងរស់នៅខ្លះដែរហើយនេះគឺជាស្រូវដែលគេទើបតែប្រមូលផលហើយគេដឹងជូនតាមផ្លូវទឹកអ្នកទាំងអស់គ្នាដូចបងប្អូនឃើញអញ្ចឹងបន្លាយនឹងគឺស្របតាមដងផ្លូវនឹងទៅលហូតែម្ដងហើយផ្លាករូបគំនូរអីគេនោះអ្នកទាំងអស់គ្នាអក្សរវៀតណាមខ្ញុំអត់ចេះអានទេភាគច្រើនគំនូរហ្នឹងគឺខ្ញុំឃើញនៅផ្លូវបំបីជា3ឬក៏បំបីជា4គឺដឹងថាមានផ្លាកហ្នឹងហ្មងឥឡូវខ្ញុំធ្វើដំណើរមកដល់ភូមិបងប្អូនកម្ពុជាក្រោមហើយអ្នកទាំងអស់គ្នាដូចបងប្អូនឃើញអញ្ចឹងស្រូវពួកគាត់ហាននៅលើផ្លូវតែម្ដងហើយម៉ូតូឡានយើងជិះកិនស្រូវនឹងធម្មតាទៅដោយសារតែស្រូវនឹងមិនមែនជាស្រូវសម្រាប់យើងយកមកញ៉ាំទេអ្នកទាំងអស់គ្នាគឺជាស្រូវសម្រាប់យកទៅធ្វើពូជខ្ញុំមកដល់វត្តហ្នឹងគឺថ្ងៃរសៀលហើយអ្នកទាំងអស់គ្នាហើយដូចបងប្អូនឃើញអញ្ចឹងមានអ៊ីអ៊ំពូមីងគាត់ចូលរួមកោះកោច្រើនមែនទែននៅក្នុងពិធីបុណ្យហ្នឹងហើយខ្ញុំថ្ងៃមិញអត់ទាន់បានញ៉ាំបាយទេអ្នកទាំងអស់គ្នាអញ្ចឹងក៏មិនញ៉ាំបាយនៅរោងបុណ្យតែម្ដងទៅហើយនេះជាអ្វីដែលធ្វើឲ្យខ្ញុំសំណោះខ្លាំងជាងគេក្មេងៗកម្ពុជាក្រោមលួចរៀនភាសាខ្មែរអ្នកទាំងអស់គ្នាលួចរៀនភាសាខ្លួនឯងនៅលើទឹកដីខ្លួនឯងអ្នកទាំងអស់គ្នាសាកគិតមើលថាអារម្មណ៍ពួកគាត់ខ្លោចផ្សាប៉ុណ្ណាខ្ញុំបានសួរលោកគ្រូពីកង្វះខាតចង់ឲ្យលោកគ្រូស្នើសុំបងប្អូនប្រជាពលរដ្ឋនៅខ្មែរកដាលយើងបើសិនជាពួកគាត់ចង់ជួយតើលោកគ្រូចង់បានអីគេលោកគ្រូគាត់ថាគាត់អត់ដឹងសុំអីទេអ្នកទាំងអស់គ្នាប៉ុន្តែកង្វះខាតគឺដឹងតែមានហើយដូចជាប៊ិចសភៅខ្មៅដៃចោលលុបអញ្ចឹងទៅជាពិសេសគឺសភៅពុំភាសាខ្មែរតែម្ដងឥឡូវល្ងាចហើយអ្នកទាំងអស់គ្នាដល់ពេលត្រូវទៅវត្តម្ដងទៀតហើយហើយអ៊ំស្រីម្នាក់នេះគាត់សួរខ្ញុំថាខ្មែរមែនខ្ញុំក៏ប្រាប់គាត់ថាខ្មែរសុទ្ធអ៊ំមែនយួនទេខ្មែរសុទ្ធតែម្ដងហើយកុំខ្មែរមើលវៀតណាមគឺគេកាន់ព្រះពុទ្ធសាសនាដែរមួយផ្នែកមិនមែនទាំងអស់ទេណាអ្នកទាំងអស់គ្នាប៉ុន្តែមានមួយផ្នែកទៀតគេកាន់សាសនាផ្សេងយ៉ាងទៅហើយសាសនាព្រះពុទ្ធវត្តគេមិនដូចយើងទេអ្នកទាំងអស់គ្នារបៀបថាជនជាតិវៀតណាមកាន់សាសនាព្រះពុទ្ធរបៀបដូចចិនណាអ្នកទាំងអស់គ្នាដូចបងប្អូនដឹងអញ្ចឹងចូលឆ្នាំចិនចូលឆ្នាំវៀតណាមដែរ
ចឹងវត្តនៅក្នុងវត្តខ្មែរមានតែប្រសងជនជាតិខ្មែរទេមានប្រសងជនជាតិវៀតណាមទេក្រោយគេខ្ញុំឃើញគ្រូបរៀនពីថ្ងៃមិញនេះឃើញទេញ៉ាំសត្វតគ្រូស្មាក់ចិត្តណាអ្នកគ្នាពួកគាត់បរៀនផ្នែកទី1ទី2អីហ្នឹងទី1ទី2ទី3អីចឹងទៅហើយការរៀនសូត្រទាំងអស់ហ្នឹងគឺមិនមែនរៀនរហូតទេណាអ្នកគ្នាបានន័យថាគឺពួកគាត់ឆ្លៀតពេលនៅពេលដែលវាកងអញ្ចឹងពេលដែលចូលកងគឺវារៀនភាសាវៀតណាមដោយសារតែរដ្ឋាភិបាលវៀតណាមវាអ្នកគ្រប់គ្រងលើទឹកដីកម្ពុជាក្រោមហ្នឹងអញ្ចឹងគឺការអប់រំផ្សេងផ្សេងតាមប្រព័ន្ធអប់រំរបស់ប្រទេសវៀតណាមអញ្ចឹងនិយាយឲ្យងាយយល់គឺខែអត់វាកងគឺយើងរៀនវៀតណាមហើយខែវាកងគឺយើងរៀនភាសាខ្មែរយើងទៅនេះទិដ្ឋភាពនៅក្នុងព្រះវិហារនៅវត្តសាឡុងលើទឹកដីកម្ពុជាក្រោមអ្នកគ្នាហើយរូបពុទ្ធគឺសត្វតាឆ្លាក់ពីឈើអ្នកទាំងអស់គ្នាដោយអ្នកទាំងអស់គ្នាបានឃើញស្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលរស់នៅលើទឹកដីកម្ពុជាក្រោមនេះពួកគាត់គោរពប្រតិបត្តិសាសនាព្រះពុទ្ធដែលជាសាសនារដ្ឋរបស់យើងបានល្អខ្ជាប់ខ្ជួនខ្លាំងមែនទែនឡងថ្វាយបាងកំអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នានៅតែមានចម្ងល់ថាតើបងប្អូនប្រជាពលរដ្ឋរស់នៅលើទឹកដីកម្ពុជាក្រោមសពថ្ងៃពួកគាត់នៅគោរពសាសនាព្រះពុទ្ធឬអត់ពួកគាត់នៅគោរពស្រឡាញ់វប្បធម៌អរិយធម៌ខ្មែរយើងឬអត់ចម្លើយនោះគឺដូចបងប្អូនឃើញផ្ទាល់នឹងភ្នែកអញ្ចឹងមិនបាច់ញោមបកស្រាយវែងឆ្ងាយនោះទេចាំណាប៉ុនប៉ុនណាវ៉ាតែដល់ស្គាល់ឡានេះទៅស្គាល់ឡានទៅហាលហ្នឹងអានេះនេះគូបើមិនចឹងនេះស្គាល់នេះយ៉ាអានេះខ្មែងៗធ្លាប់បើហ៊ានអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាជួបខ្ញុំបាទនៅលើទឹកដីកម្ពុជាក្រោមបន្តទៀតជម្រាបលា